អង្គទួនកើតនៅឆ្នាំ255នៅប្រទេសអេស៊ីបឪពុករបស់គាត់មានដីចម្ការមួយដ៏ធំដែលសម្បូរជីជាតិនៅជាប់ដងទន្លេនីលគាត់រស់នៅទីនោះជាមួយក្រុមគ្រួសារពោពេញដោយសេចក្តីសុខសប្បាយគ្រប់ពេលវេលាប៉ុន្តែបើដើរចេញពីចម្ការរបស់គាត់តែបន្តិចមានសត្វតែភ្នូខ្សាច់ជាកន្លែងគ្មានរុក្ខជាតិដុះហើយក៏គ្មានទឹកផងដែរបើមាននរណាម្នាក់ទៅទីនោះយូរបន្តិចអាចមានគ្រោះថ្នាក់ដល់ជីវិតទៅភាពទាំងនេះហើយដែលជំរុញឲ្យគាត់ជ្រើសបត់កោតសរសើរព្រះជាម្ចាស់ជាបត់ដែលម្ដាយគាត់បានបង្រៀនអង្គទួនជាក្មេងរពើរពោចដែលចូលចិត្តរត់លេងជាមួយប្អូនស្រីដូចក្មេងដតីទៀតដែរពួកគេមិនដែលនៅស្ងៀមមួយកន្លែងណាឡើយឪពុកម្ដាយរបស់អង្គទួនមិនបានបញ្ជូនគាត់ឲ្យទៅសាលាទេពីព្រោះគ្រីស្ទបរិស័ទត្រូវតែរស់នៅឆ្ងាយពីគេដោយខ្លាចគេចាប់យកទៅដាក់គុកនិងសម្លាប់គ្រីស្ទបរិស័ទមិនគោរពថ្វាយបង្គំសត្វឬព្រះអាទិត្យដោយសាសនាអេស៊ីបឡើយថ្វីត្បិតតែអង្គទួនមិនបានរៀនសូត្រនៅសាលាក៏ដោយប៉ុន្តែគាត់បានរៀនសូត្រពីធម្មជាតិវិញគឺពីអ្វីៗដែលនៅជុំវិញខ្លួនរបស់គាត់គាត់ជាក្មេងដែលស្ដាប់បង្គាប់ឪពុកម្ដាយគ្រប់ពេលវេលាថ្ងៃមួយអង្គទួនសួរម្ដាយគាត់ថាម៉ែសូមប្រាប់កូនម្ដងទៀតមើលតើហេតុអ្វីបានជីតារបស់យើងសូមទទួលអក្យសញ្ញាជ្រមុជទឹកម្ដាយឆ្លើយថាមកពីគាត់ជឿលើដំណឹងល្អរបស់ព្រះអង្គម្ចាស់យេស៊ូអង្គទួនសួរបន្តថាតើព្រះយេស៊ូបាននិយាយអ្វីខ្លះម្ដាយឆ្លើយថាព្រះយេស៊ូមានព្រះបន្ទូលថាកុំភ័យខ្លាចអ្វីឡើយខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃអង្គទួនសួរបន្តថាតើព្រះយេស៊ូថាម៉េចទៀតម្ដាយឆ្លើយថាពេលអធិដ្ឋានសូមនិយាយថាអោព្រះបិតាយើងខ្ញុំបន្តិចម្ដងបន្តិចម្ដងអង្គទួនក៏ចងចាំព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាប់ក្នុងដួងចិត្តជានិច្ចឪពុកម្ដាយរបស់អង្គទួនទទួលមរណភាពនៅពេលគាត់អាយុ18ឆ្នាំហេតុដូច្នេះហើយគាត់ត្រូវទទួលបន្ទុកជាមេគ្រួសារគឺគ្រប់គ្រងចំការផងនិងមើលថែទាំប្អូនស្រីផងអង្គទួនមានបំណងមួយគឺគាត់ចង់ទៅបួសដើម្បីបម្រើព្រះជាម្ចាស់ថ្ងៃមួយពេលចូលរួមអភិបូជាអង្គទួនបានស្ដាប់ព្រះបន្ទូលត្រង់ព្រះយេស៊ូវត្រហៅបរិសម្នាក់ថាបើចង់បានឲ្យគាត់ព្រះហឫទ័យព្រះជាម្ចាស់ចូលយកទ្រព្យសម្បត្តិរបស់អ្នកទាំងប៉ុន្មានទៅលក់ហើយចែកទានឲ្យជនក្រីក្រទៅរួចសូមអញ្ជើញមកតាមខ្ញុំធ្វើដូច្នេះអ្នកនឹងមានសម្បត្តិសួរឮដូច្នេះគាត់រំភើបចិត្តណាស់គាត់យល់ថាព្រះជាម្ចាស់ត្រហើយគាត់ផ្ទាល់តែម្ដងពេលត្រឡប់ទៅផ្ទះវិញគាត់ក៏លក់ចំការនិងលក់អ្វីៗទាំងអស់យកលុយទៅចែកជនក្រីក្រទុកតែមួយចំណែកសម្រាប់ប្អូនស្រីរបស់គាត់គាត់ទៅរស់នៅក្នុងខ្ទមមួយឯជ័យភូមិដូចជនក្រីក្រដោយខិតខំធ្វើការងារសម្រាប់អ្នកក្រីក្រផងនិងអធិដ្ឋានផងអ្នកភូមិស្រឡាញ់គាត់ខ្លាំងណាស់អង្គទួនមានបំណងចង់ស្គាល់ព្រះជាម្ចាស់ឲ្យកាន់តែច្បាស់ឡើងហេតុនេះគាត់បានធ្វើដំណើរទៅជួបតាបោះម្នាក់ដើម្បីជួយបង្រៀនគាត់ឲ្យអធិដ្ឋាននិងស្រឡាញ់ព្រះជាម្ចាស់កាន់តែខ្លាំងឡើងខ្លាំងឡើងពាក្យទាំងអស់របស់តាបោះបានផ្ដិតជាប់ក្នុងដួងចិត្តរបស់អង្គទួនជានិច្ចក្នុងថ្ងៃនេះមួយនេះមួយអង្គទួនបែងចែកពេលវេលាយ៉ាងច្បាស់លាស់សម្រាប់អធិដ្ឋានធ្វើការនឹងសេចក្ដីគិតព្រះបន្ទូលរបស់ព្រះជាម្ចាស់របៀបរស់នៅបែបនេះបណ្ដាលឲ្យមានកំណាចលំងគាត់ឲ្យមានចិត្តស្ទាក់ស្ទើរពេលអង្គទួនអធិដ្ឋានទូលអង្វរព្រះជាម្ចាស់ឲ្យប្អូនស្រីនិងគ្រួសាររបស់គាត់ពេលនោះមានលំងឲ្យគាត់នឹកស្ដាយដីចម្ការនិងស្ដាយលុយជាច្រើនដែលគាត់បានចែកឲ្យទៅអ្នកក្រីក្រប៉ុន្តែអង្គទួនខំរស់នៅយ៉ាងម៉ត់ចត់ក្នុងជីវិតថ្មីដ៏លំបាកនោះមានលបងជាញឹកញយថារស់នៅបែបនេះជីវិតគ្មានន័យនិងគ្មានប្រយោជន៍អ្វីតតែសោះអង្គទួនមិនចោះចាញ់មារជាដាច់ខាតគាត់នៅតែចងចាំអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះគាត់ជានិច្ចដោយសារតែព្រះអំណោយទានគាត់ក៏នៅតែមានជំនឿដ៏មុះមុតហើយបន្តដើរតាមព្រះយេស៊ូវតទៅទៀតអង្គទួនដឹងច្បាស់ថាព្រះជាម្ចាស់គង់នៅជាមួយគាត់គ្រប់ពេលវេលាគាត់បដូរទីកន្លែងទៅរស់នៅកាន់តែឆ្ងាយលើវាលរហោស្ថានដើម្បីផ្ចាញ់មារកន្លែងដែលគាត់ទៅនៅជារូងភ្នំដែលគេធ្លាប់ដាក់សាកសពពេលថ្ងៃគាត់យកស្លឹកត្នោតមកធ្វើជាជៀលដើម្បីបដូរយកនំប៉័ងមកពិសាគាត់មិនពិសាតាមចិត្តចង់ទេគាត់ពិសាតែនំប៉័ងជាមួយអំបិលនិងទឹកពេលខ្លះគាត់មិនពិសាអ្វីតតែសោះហើយគាត់ដេកផ្ទាល់នឹងដីគាត់គ្មានសម្ភារៈប្រើប្រាស់ទេគាត់ធ្វើបែបនេះព្រោះចង់ឲ្យខ្លួនគាត់មានសេរីភាពក្នុងការគោរពបម្រើព្រះជាម្ចាស់
ក្រោយមកអង្គទួនបានផ្លាស់កន្លែងរស់នៅកាន់តែឆ្ងាយពីអ្នកភូមិគាត់រស់នៅក្នុងប្រាសាទចាស់បាក់បែកមួយដែលគេបោះបង់ចោលជារៀងរាល់ថ្ងៃមិត្តភ័ក្តិរបស់គាត់តែងតែយកអាហារមកជូនគាត់ដោយសារតែគាត់ជាមនុស្សមានជំនឿមានមនុស្សជាច្រើនមកសុំជួបគាត់ដើម្បីឲ្យគាត់ជួយអង្វរព្រះជាម្ចាស់ដល់ពួកគេថ្ងៃមួយមាននាយទាហានម្នាក់មកសុំជួយឲ្យអង្គទួនទូលអង្វរព្រះជាម្ចាស់ឲ្យកូនស្រីរបស់គាត់ដែលកំពុងមានជំងឺធ្ងន់ធ្ងរឲ្យបានជាឡើងវិញអង្គទួនសួរគាត់ថាហេតុអ្វីបានជាអ្នកមករកខ្ញុំទៅវិញខ្ញុំជាមនុស្សដូចអ្នកដែរសូមអ្នកជឿលើព្រះគ្រីស្ទវិញហើយពេលត្រឡប់ទៅផ្ទះសូមអ្នកអង្វរព្រះជាម្ចាស់ទាំងទុកចិត្តលើព្រះអង្គផងពេលនោះដោយសារជំនឿអ្នកនឹងបានសម្រេចដោយបំណងហើយនាយទាហាននោះក៏បានធ្វើតាមបណ្ដាំរបស់គាត់បន្ទាប់មកកូននាយទាហាននោះក៏បានជាមែនអង្គទួនបានទូលអង្វរព្រះជាម្ចាស់សម្រាប់អ្នកជំងឺជាច្រើនអ្នកឲ្យបានជាហើយគាត់ក៏បានជួយលើកទឹកចិត្តគេដោយនិយាយពាក្យដដែលថាចូលមានអំណរសប្បាយជានិច្ចអង្គទួនបានទទួលអំណោយទានមួយទៀតពីព្រះជាម្ចាស់គឺគាត់អាចខ្លែងសេចក្តីទាំងឡាយណាដែលនឹងកើតឡើងគាត់ថ្លែងសេចក្តីឲ្យគេដឹងមុនថាព្រះចៅអធិរាជមួយអង្គព្រះនាមម៉ាក់ស៊ីមៀងនឹងបៀតបៀនគ្រីស្ទបរិស័ទនៅក្រុងអាឡិចសាន់ទ្រីដោយហេតុនេះអង្គទួនក៏ទៅទីក្រុងនោះដើម្បីជួយលើកទឹកចិត្តគ្រីស្ទបរិស័ទដែលគេនឹងធ្វើបាបដោយសារជំនឿនៅទីនោះមានមនុស្សជាច្រើនមករំខានគាត់ដោយសុំឲ្យគាត់ជួយទស្សន៍ទាយនិងធ្វើការអស្ចារ្យដល់ទីទៀតហេតុនោះបានជាគាត់សម្រេចចិត្តទៅរស់នៅឆ្ងាយពីទីនោះទៀតគាត់មិនចង់ឲ្យនរណាលើកដំកើងគាត់តទៅទៀតទេគាត់រស់នៅលើភ្នំមួយខ្ពស់ដែលមានធម្មជាតិស្រស់បំព្រងគាត់បានដាំដំណាំនៅទីនោះខ្លះៗកន្លែងនោះមានបរិយាកាសស្ងប់ស្ងាត់ល្អនិងនាំឲ្យគាត់មានសេចក្តីសុខសាន្តក្នុងចិត្តងាយស្រួលក្នុងការតាក់ទងជាមួយព្រះជាម្ចាស់អង្គទួនសប្បាយរីករាយនឹងការរស់នៅជាមួយធម្មជាតិបែបនេះណាស់សូម្បីតែសត្វសាហាវក៏ស្ដាប់បង្គាប់គាត់ដែរថ្ងៃមួយមានសត្វតោមកចង់ស៊ីគាត់គាត់សួរទៅតោវិញថាម្ដេចក៏អ្នកចង់ធ្វើបាបខ្ញុំខ្ញុំមិនដែលធ្វើបាបអ្នកណាទេចូលត្រឡប់ទៅវិញទៅតោក៏ចេញទៅបាត់ហើយលើនេះអង្គទួនមានវ័យជរាណាស់ហើយគាត់បានហៅសិស្ស2នាក់មកផ្ដែផ្ដាំថាចូលធ្វើគ្រប់កិច្ចការទាំងឡាយដែលគាត់ព្រះហឫទ័យព្រះជាម្ចាស់ដោយសប្បាយរីករាយជានិច្ចត្រូវនឹកគិតអំពីព្រះគ្រីស្ទគ្រប់ដង្ហើមអ្វីដ៏សំខាន់គឺធ្វើឲ្យខ្លួនមានសេរីភាពដើម្បីស្រឡាញ់ព្រះជាម្ចាស់ត្រូវរស់នៅឲ្យដូចអ្នកនឹងត្រូវស្លាប់ពេលល្ងាចគឺរស់មួយដងសម្រាប់មួយថ្ងៃចូលកុំភ័យខ្លាចត្បិតព្រះជាម្ចាស់មានអំណាចលើសេចក្តីអាក្រក់គ្រប់បែបយ៉ាងនិយាយរួចគាត់ក៏ប្រគល់វិញ្ញាណទៅព្រះហស្ថរបស់ព្រះបិតាដោយសេចក្តីសុខសាន្តសពរបស់អង្គទួនត្រូវសិស្សទាំង2នាក់យកទៅកប់ក្នុងភ្នូខ្សាច់នៅវាលរហោស្ថានតាមពាក្យបណ្ដាំរបស់លោករហូតមកដល់សពថ្ងៃមានមនុស្សជាច្រើនបានបន្តបេសកកម្មពីអង្គទួនការរស់នៅរបស់អ្នកបួសបញ្ជាក់ប្រាប់យើងឲ្យដឹងថាសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ខ្លាំងជាងសេចក្តីអាក្រក់និងសេចក្តីស្លាប់ទៅទៀត